ទី3គូត្រឡប់មកវិញណាគ្នាហើយថ្ងៃនេះគឺថាថ្ងៃអាទិត្យណាគ្នាហើយយើងត្រឡប់ទៅពីម្សិលមិញគឺថាទី3គូបាយមិញគឺថាចូលទាំង3គូតែម្ដងណាគ្នាមានដូចជា Spurs Arsenal ជាមួយ Manchester City គឺថាល្អមែនតើកាលពីម្សិលមិញហើយថ្ងៃហ្នឹង admin ក៏មានទី3គូដើម្បីឲ្យបងប្អូនយើងយកទៅវិនិយោគឬក៏យកទៅកំសាន្តដែរណាគ្នាដោយគូទី1គឺ Benzema ត្រូវប៉ះជាមួយនឹង Newcastle ណាគ្នាសម្រាប់គូនេះ admin គាត់ថាNewcastle ជាក្រុមមួយដែលល្អបច្ចុប្បន្នហើយកំពុងតែឡើងជើងហើយ Benzema គឺថាអត់ទាន់ល្អខ្លាំងទេគូនេះអាចមានគាត់ថាគ្រាប់បាល់គឺថា Newcastle នឹងអាចយកឈ្នះក្នុងលទ្ធផល3ទល់នឹង1ទៅលើ Benzema ហើយគូទី2គឺWolves ត្រូវប៉ះជាមួយនឹងតោកំណាច់ Chelsea ណាគ្នាតោកំណាច់ Chelsea យើងគឺថាធ្វើអត់ស្អាតបានល្អទេប៉ុន្តែប្រកួតនេះអត់មានគិតថា Chelsea អាចនឹងយកឈ្នះ Wolver បានបើទោះបីជាក្នុងដី Wolver ក៏ដោយហើយគូនេះដែរអត់មានគិតថា Chelsea នឹងអាចយកឈ្នះក្នុងលទ្ធផល2ទល់នឹង0ណាគ្នាហើយមកគូទៀតគឺ Liverpool ត្រូវប៉ះជាមួយនឹង Frankfurt គូនេះក្នុងទឹកដី Liverpool ហើយ Liverpool ឃើញថាការលេងរបស់គេក៏ល្អដែរហើយទី2គឺក្នុងដី Liverpool ក្នុងដីគឺគាត់ល្អអញ្ចឹងការប្រកួតនេះអត់មានគិតថា Liverpool នឹងអាចហូប Brentford ក្នុងលទ្ធផល2ទល់នឹង0ដូចគ្នាអញ្ចឹងមាន Newcastle Chelsea ហើយនឹង Liverpool ដែលអត់មានរីកមិនអស់អ្នកនរគ្នាអញ្ចឹងមានប៉ុណ្្នឹងទេសម្រាប់ថ្ងៃហ្នឹងអ្នកនរគ្នាជូនបងអ្នកនរគ្នាហេងសម្រាប់ថ្ងៃចុងសប្តាហ៍អញ្ចឹងពីខ្ញុំបាទអត់មានសុវណ្ណសូមអរគុណសូមជម្រាបលាបាយអ្នកនរ